ពូមីងយាយតាទាំងអស់គ្នាបាយកូនមួយរយៈនេះមាននឹកកូនអត់ចំណែកកូនណានឹកអ៊ំពូមីងយាយតាទាំងអស់គ្នាតែដឹងធ្វើម៉េចទេព្រោះម៉ាក់មិនបានថតកូនឲ្យអ៊ំពូមីងយាយតាទាំងអស់គ្នាមើលថ្ងៃនេះបានថតតែថតបានតែបន្តិចទៀតកូនតម្លៃតងក់ពេកម៉ាក់ឈប់ថតល្មមថ្ងៃនេះកូនមកជួយម៉ាម៉ាក់កាប់ដើមដំបងយក្សម៉ាម៉ាក់ចង់ញ៉ាំកូរស្ករគាត់ថាកូរស្ករទៅឆ្ងាញ់តែកូនមិនដឹងរសជាតិម៉េចទេកូនចេះតែមកជួយជួយសិនទៅចាំមើលចេញលទ្ធផលបើឆ្ងាញ់ចាំកូនប្រាប់អ៊ំពូមីងយាយតាទាំងអស់គ្នានៅចុងវីដេអូហើយកាប់ដំបងយក្សហ្នឹងត្រូវកាប់វាផ្ដួលហើយយកបន្លាវាចេញយកបន្លាវាចេញហើយត្រូវប្រមូលយកទៅផ្ទះដើម្បីសក់ឲ្យស្អាតទើបកូរស្ករបានឆ្ងាញ់តែកូនណាកាន់ទៅទំនងដូចដំបងយក្សកូនក៏លេងមួយពូពូសិនណាកុំអាយយកទៅផ្ទះអីលេងឲ្យសប្បាយអស់ចិត្តសិនចាំយើងយកទៅញ៉ាំតាមក្រោយហើយនេះកូនឈរមើលម៉ាក់ធ្វើកាប់ច្រើននោះច្រើននឹងការបានទៅផ្ទះនេះមាត់កូនកូនហេវទឹកហេវសឹងអីនឹងការបានទៅផ្ទះបន្ទាប់ពីកាប់មកដល់ផ្ទះហើយត្រូវយកមកកាប់ឲ្យស្អាតលាងទឹកហើយដាក់កូរស្ករតែកូនមិនបានជួយធ្វើមួយម៉ាក់ទេឃើញអានេះអត់សូវទំនងឆ្ងាញ់ខៀវខៀវអញ្ចឹងឡាយឡាយអញ្ចឹងក៏អត់ចង់ញ៉ាំទេតែម៉ាក់មានអីធ្វើឲ្យម៉ាក់ក៏ថាឆ្ងាញ់ណាជូរអែមជូរអែមមានជាតិហ្មង។